ចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះខ្ញុំមកណែនាំប្រភេទទឹកអប់ Hema Plus បងប្អូនទាំងអស់គ្នាចាអញ្ចឹងប្រភេទទឹកអប់ Hema Plus នេះគឺមានពីរចំណុះណាបងប្អូនទាំងអស់គ្នាចាគឺចំណុះ1លីត្រហើយនឹង5លីត្រតែម្ដងបងប្អូនទាំងគ្នាគឺមានតែពីរចំណុះទេចាហើយសម្រាប់ពណ៌សម្រាប់ក្លិនវិញចាហើយសម្រាប់ពណ៌របស់ប្រភេទទឹកអប់ Hema Plus គឺមានតែមួយពណ៌ទេណាបងប្អូនទាំងគ្នាគឺពណ៌សទៅដល់ពណ៌ស្រស់តែម្ដងចាអញ្ចឹងថ្ងៃនេះខ្ញុំមកណែនាំពីការប្រើប្រាស់ហើយនិងអត្ថប្រយោជន៍របស់ប្រភេទទឹកអប់ Hema Plus នឹងតែម្ដងណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងប្រភេទទឹកអប់ Hema Plus នេះសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ទៅតាមបោកអូតឬក៏បងបោកតាមសណ្ឋាគារឬក៏បងប្អូនដែលគាត់ប្រើប្រាស់តាមផ្ទះក៏បងអាចជ្រើសរើសយកប្រភេទទឹកអប់ Hema Plus នេះទៅបោកអូតទៅបាញ់ទៅលើសាច់កណាត់បានដែរចាសម្រាប់បងប្អូនដែលគាត់បាញ់ទៅលើបោកតាមសណ្ឋាគារចាក៏បងអាចជ្រើសរើសប្រភេទទឹកអប់ Hema Plus នេះទៅប្រើប្រាស់បានដែរចាអញ្ចឹងការប្រើប្រាស់របស់ប្រភេទទឹកអប់ Hema Plus មុននឹងបងប្រើប្រាស់គឺបងក៏ឡុកវា1វិនាទីឬក៏2វិនាទីសិនបងក៏ឡុកវាសិនចាបងក៏ឡុករួចជាការស្រេចហើយចាំមកចាក់ចូលក្នុងដបបាញ់ចាបងចាក់ចូលក្នុងបាញ់ដបបាញ់រួចជាការស្រេចគឺបងអាចបាញ់ទៅលើសាច់កណាត់គឺគ្រប់ប្រភេទតែម្ដងបងប្អូនទាំងអស់គ្នាចាបាញ់សាច់កណាត់ទៅលើសាច់កណាត់កៅអៅស្ដើងចាកៅអៅខោកម្រាពុះកម្រាខ្នើកម្រាព្រំវាំងណឬក៏មកភួយខ្នើយទៅនឹងអីហ្នឹងណាចាក៏បងអាចប្រើប្រាស់បានដែរមកតាគ្នាគឺបងបាញ់ទៅលើសាច់កណាត់ហ្នឹងចាគឺល្អខ្លាំងមែនតើណាបងប្អូនតាគ្នាចាឬក៏បងប្អូនដែលគាត់ប្រើប្រាស់តាមផ្ទះតាមគ្រួសារបងប្អូនតាគ្នាចាតាមគ្រួសារក៏បងអាចបាញ់ទៅលើសាច់កណាត់គឺគ្រប់ប្រភេទតែម្ដងកៅអៅសចាកៅអៅមកតាគ្នាកូនកូនទៅរៀនទៅអីហ្នឹងក៏បងអាចបាញ់បានដែរចាអញ្ចឹងបងបងកុំភ័យខ្លាចងាយការរមាស់ស្បែកចាទទួលរមាស់ស្បែកអីហ្នឹងចាគឺអត់មានការរមាស់ដៃរមាស់ជើងទេចាអញ្ចឹងបងបងគាត់បាញ់នឹងមានទំនុកចិត្តលើលទ្ធផលរបស់យៈសាចាគឺបងបាញ់គឺគ្រប់សាច់កណាត់បានទាំងអស់តែម្ដងចាកៅអៅក្រាស់កៅអៅស្ដើងកៅអៅរងាអីហ្នឹងមកតាគ្នាកៅបងដែលគាត់បោកអត់ចាគាត់អត់ហើយស្អាតទុកវាមួយសន្ទុះសិនឲ្យវាត្រជាក់ល្មមអីហ្នឹងក៏បងអាចបាញ់ទៅលើសាច់កណាត់នឹងបានដូចគ្នាតែម្ដងចាអញ្ចឹងបងអាចបាញ់ទៅលើសាច់កណាត់គ្រប់ប្រភេទហើយបងអាចយកប្រភេទទឹកអប់នេះទៅដាក់ក្នុងបន្ទប់ទឹកឬក៏បងបាញ់ក្នុងបន្ទប់ទឹកបាញ់នៅក្នុងឡានបាញ់នៅក្នុងបន្ទប់ចាគឺបងអាចបាញ់គឺគ្រប់ប្រភេទតែម្ដងបងប្អូនទាំងគ្នាចាតែហាគឺកុំបាញ់នៅលើចានឆ្នាំងរបស់យើងញ៉ាំអីសោះចាគឺអត់បានទេណាចាអញ្ចឹងខ្ញុំប្រាប់នេះគឺបងអាចបាញ់ទៅលើសាច់កណាត់ឬក៏បងបាញ់ទៅលើសម្ភារៈដែលយើងកុំញ៉ាំចូលពោះចាអញ្ចឹងបងអាចបាញ់ទៅលើក្នុងបន្ទប់ចាបាញ់នៅក្នុងឡានបាញ់ក្នុងបន្ទប់ទឹកឬក៏បងបាញ់នៅក្នុងបន្ទប់កូនកូនបងប្អូនទាំងគ្នាចាអញ្ចឹងបងអាចបាញ់គឺគ្រប់ប្រភេទតែម្ដងចាហើយសម្រាប់ក្លិនមកវាតែម្ដងណាបងប្អូនទាំងគ្នាចង់ដឹងអត់ចាសម្រាប់ក្លិនមកវាចាគឺក្លិនបែបផ្កាចាផ្កា lavender អូបបែបអែមចាបែប lavender បែបច្អែមអីហ្នឹងណាបងប្អូនទាំងគ្នានេះគឺជាក្លិនមកវាចាក្លិនបែបផ្អែមចាគឺបែបបងប្អូនទាំងគ្នាណាដែលគាត់ចូលចិត្តបែបក្លិនផ្អែមចាបែបនារីតាក់ទីនេះក៏បងអាចប្រើប្រាស់ប្រភេទសាប៊ូប្រភេទទឹកអប់ Hema Plus នេះទៅប្រើប្រាស់បានណាណាបងប្អូនទាំងគ្នាចាអញ្ចឹងក្លិនអីហ្នឹងបងប្អូនទាំងគ្នាដឹងណាក្លិនរបស់វាបែបផ្អែមបែបផ្កា lavender ចាបែបច្អែមហ្នឹងបែបដុតដុតដែរបងប្អូនទាំងគ្នាចាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេណាបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាមកមើលការវេចខ្ចប់របស់គេចាសូម្បីតែការវេចខ្ចប់ប៉ះចាក៏មានស្តង់ដាររបស់គេត្រឹមត្រូវដែរបងប្អូនទាំងគ្នាចាសម្រាប់ការវេចខ្ចប់ចាបងអាចមើលបានសម្រាប់ label ស្អីមានចាគឺមានគ្រប់សពតែម្ដងចាសម្រាប់រូបរាងរបស់វាចាគឺដល់ពណ៌ខៀវកម្រិតដល់ពណ៌លឿងតែម្ដងណាបងប្អូនទាំងអស់គ្នាចាហើយសម្រាប់ label ពីមុខចាគឺដាក់ថាទឹកអប់ Hema Plus តែម្ដងបងប្អូនទាំងអស់គ្នាសម្រាប់នោះគឺមានរូបយក្សានៅចំកណ្ដាលនឹងតែម្ដងបងប្អូនទាំងគ្នាប្រភេទទឹកអប់របស់ផលិតផលរបស់យក្សាគឺតែមានរូបដបបាញ់នៅពីខាងលើតែម្ដងហើយដាក់ចំណង1លីត្រនៅនឹងចាឬក៏ចំណង5លីត្រឬក៏ចំណង1លីត្រមកទាំងគ្នាបានស្គាល់ចាជាភាសាតាទីហ្នឹងគឺមានក្បាលកូ884គឺជាលទ្ធផលរបស់ខ្មែរជាអ្នកផលិតតែម្ដងបងប្អូនទាំងអស់គ្នាចាអញ្ចឹងបងអាចមើលរូបរាងការជាក់ស្ដែងបានគឺដល់ពណ៌ខៀវកម្រដល់ពណ៌លឿងតែម្ដងបងប្អូនទាំងគ្នាចាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនទាំងគ្នាមកដឹងអរគុណបងប្អូនទាំងអស់គ្នា។